ស្ដីមិត្តភក្តិទាំងអស់គ្នាខ្ញុំចង់បង្ហាញពីរបៀបងាយៗនៅក្នុងការក្រឹក Windows 10 ជាដំបូងយើងត្រូវ download កម្មវិធី KMSAuto 2015 អូខេយើងចូលទៅបើកវាបន្ទាប់មកទៀតយើងចុច click ទៅលើវានៅពេលដែលយើងចង់ក្រឹក Windows 10 គឺយើងចុចគ្រាន់តែចុចលើ activation នោះ វានឹងក្រឹក Windows របស់យើង auto activate សូមអរគុណមកកាន់ការមើលវីដេអូរបស់ខ្ញុំសូមជម្រាបលា